tăng vì chân nam với bọn phần bay rồi bài sắp bốn, rồi hốt đoàn chân nam vì bọn bốn, vì phục lộp miền ca dưới trở lòng, ở dạng phê mùi rồi đập rằm chân nam. Ông phì bố cô đã chân nhẹ bằng ca tư rồi sắp đồng bông kê bằng ngó. Khả nạ ông bố cô đó xâm khăn khăn ông chi vượt hiệp, rồi nơi phần trăm thay mùi ní. Trời bàn bằng ca lang đồng bông tăng vì chân nam với bọn phần bay rồi hai sắp bốn một lấy. มันแม่นผลิตในឆ្នាំ1879នោះឡើយនៅឆ្នាំ1879ពិភពលោកបានចាត់ទុកអាឡិចសាន់ដឺក្រាហាំបែលជាអ្នកបង្កើតទូរស័ព្ទដំបូងគេបង្អស់ដែលបានផលិតឡើងនៅឆ្នាំ1879ប៉ុន្តែនៅឆ្នាំ2004គេបែរជារកឃើញវិញថាគឺលោកអង់តូនីញ៉ូមឺស៊ីទៅវិញទេដែលជាអ្នកបង្កើតទូរស័ព្ទដំបូងគេបំផុត ពលគឺមិនមែនលោកអេលិចសាន់ដឺនោះឡើយគេបានបង្ហាញភស្តុតាងថានៅឆ្នាំ1880រហូតដល់ឆ្នាំ1860លោកអង់តូនីញ៉ូបានចេញពីស្រុកកំណើតនៅប្រទេសអ៊ីតាលីទៅរស់នៅសហរដ្ឋអាមេរិកដោយគាត់ជាអ្នកចូលចិត្តផលិតរបស់វិជាសាស្ត្រផ្លែកៗរហូតដល់ឆ្នាំ1880រហូតដល់លោកអង់តូនីញ៉ូបាននាំយកឧបករណ៍អគ្គិសនីដំបូងមួយដែលគាត់បានដាក់ឈ្មោះឲ្យថាតេឡេត្រូហ្វូណូមកបង្ហាញជាសាធារណៈលើកដំបូងឧបករណ៍នេះហើយដែលគេចាត់ទុក
ឆ្នាំ2001លោកបានយកឧបករណ៍ទេឡេត្រូហ្វូណូនេះទៅសុំច្បាប់កម្មសិទ្ធិបញ្ញានៅមន្ទីរកម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកប៉ុន្តែលោកនៅខ្វះប្រាក់10ដុល្លារទៀតដើម្បីបង្គ្រប់សេវាកម្មចុះកម្មសិទ្ធិបញ្ញាពេញសិទ្ធិហើយលោកក៏ចំពាក់គេសិនទៅដោយចុះត្រឹមតែជាកម្មសិទ្ធិបញ្ញាបណ្ដោះអាសន្នតែប៉ុណ្ណោះ ប៉ុន្តែជាអកុសលលោកអង់តូនីញ៉ូក៏បានធ្លាក់ខ្លួនឈឺដោយសារគ្រោះថ្នាក់ទុះធំចំហាយទឹករបស់កប៉ាល់មួយខណៈលោកកំពុងធ្វើដំណើរឆ្លងកាត់កោះស្តេថេនដោយសារលោកមិនសូវចេះភាសាអង់គ្លេសនៅអាមេរិកផងហើយត្រូវការប្រាក់សម្រាប់ព្យាបាលខ្លួនប្រាណផងនោះធ្វើឲ្យលោកមិនអាចបង់ប្រាក់10ដុល្លារសម្រាប់បង្គ្រប់ការការពារកម្មសិទ្ធិបញ្ញារបស់ឧបករណ៍ដំបងរបស់ខ្លួនរយៈពេល5ឆ្នាំក្រោយមក ពលគឺនៅឆ្នាំ1761ស្រាប់តែមានបុគ្គលម្នាក់ផ្សេងទៀតបានយកឧបករណ៍ទូរស័ព្ទដូចគ្នាទៅនឹងឧបករណ៍ដែលលោកផលិតរួចហើយនោះមកសុំច្បាប់ចុះកម្មសិទ្ធិបញ្ញានៅមន្ទីរកម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកដែរបុគ្គលម្នាក់នោះគឺលោកអេលិចសាន់ដឺប្រាហាំបែលក្រោយដឹងរឿងនេះហើយលោកអង់តូនីញ៉ូក៏បានដាក់ពាក្យប្តឹងតវ៉ាទៅតុលាការដើម្បីការពារកម្មសិទ្ធិបញ្ញានៃការបង្កើតទូរស័ព្ទរបស់លោកនេះអំឡុងព
ប់ដើមទៅកាន់មន្ទីរពិសោធន៍ Western Union របស់សហរដ្ឋអាមេរិកប៉ុន្តែជាចៃដន្យលោក Alexander ដែលជាគូវិវាទក្តីនោះក៏ជាអ្នកធ្វើការនៅមន្ទីរពិសោធន៍នោះដែរហើយឯកសាររបស់លោក Antonio ទាំងអំបានម៉ានក៏បានបាត់បង់ដោយភាពអត់កម្បាំងខណៈដែលវិវាទក្តីមិនទាន់បានដឹងឈ្នះចាញ់ផងនោះលោក Antonio ក៏បានស្លាប់បាត់បង់ជីវិតមុនទៅហើយលោក Alexander ក៏បានក្លាយជាអ្នកឈ្នះក្តីនៅក្នុងឆ្នាំ1889ហើយបានបដូរឈ្មោះជាអ្នកបង្កើតឧបករណ៍ទូរស័ព្ទដំបូងគេបង្អស់នៅលើពិភពលោកយ៉ាងល្បីល្បាញរហូតដល់ឆ្នាំ2004តំណាងរាស្ត្រមួយរបស់សហរដ្ឋអាមេរិកក៏បាននាំគ្នារកយុត្តិធម៌ឲ្យលោក Antonio ឡើងវិញហើយក៏បានសម្រេចដោយក្តីបំណងចាប់តាំងពីពេលនោះមកទៅពិភពលោកដឹងពិតប្រាកដថាគឺលោក Antonio Mercy នោះទៅវិញទេដែលជាអ្នកបង្កើតទូរស័ព្ទដំបូងគេបង្អស់នៅឆ្នាំ1854